I never made it, but I know what it takes. I'm motivated by a mix of emotion. Got my statement. បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍ជាថ្មីជាមួយនឹង Cambo Technology ម្ដងទៀតហើយថ្ងៃនេះ Cambo Technology សូមបង្ហាញពុកម៉ែបងប្អូនទាំងអស់គ្នានៅរបៀបប្ដូរលុយរបស់ Seatel បងប្អូនទាំងអស់គ្នាអញ្ចឹងកញ្ចប់ទឹកប្រាក់របស់ Seatel បងប្អូនទាំងអស់គ្នាអាចដូរ$1និងទទួលបាន$350ហើយសុពលភាព7ថ្ងៃបងប្អូនទាំងអស់គ្នាអញ្ចឹងរបៀបឆែកបងប្អូនទាំងអស់គ្នាចូលទៅមើលទាំងអស់គ្នាអូខេឥឡូវយើងចូល18បាទយើងចុច1800ផ្កាយ881ហើយផ្កាយទៀតមកបន្ទាប់មកបងប្អូនទាំងអស់គ្នាចុចបញ្ជូនទៅបងប្អូនទាំងអស់គ្នានឹងអាចបដូរទឹកប្រាក់$1បាន$350បានហើយបងប្អូនទាំងអស់គ្នាអញ្ចឹងសូមបញ្ជាក់ម្ដងទៀតគឺ1800ផ្កាយ881ផ្កាយអញ្ចឹងបងប្អូនទាំងអស់គ្នាចុចបញ្ជូនទៅនឹងដូរបាន$350ហើយតែមានសុពលភាពរយៈពេល7ថ្ងៃបាទតែស្មើនឹង1អាទិត្យអញ្ចឹងពេលបងប្អូនទាំងអស់គ្នាដែលថាគាត់បដូរទឹកប្រាក់នេះហើយបងដល់ពេលគាត់ប្រើហើយគាត់ចង់ថាឆែកទឹកប្រាក់ឬរបៀបឆែកមិនអញ្ចឹងការរបៀបឆែកទឹកប្រាក់ក៏បងប្អូនចុច1800ដែរបាទបន្ទាប់មកផ្កាយហើយនឹង88ហើយផ្កាយទៀតបងប្អូនអស់គ្នានិយាយរួមទៅគឺអត់មានទ្រង់ជ្រូកទេនៅការបដូរលុយនេះគឺគេប្រើតែផ្កាយទេបងប្អូនទាំងអស់គ្នាអញ្ចឹងបងប្អូនទាំងអស់គ្នាចុចបែបនេះហើយបងប្អូនទាំងអស់គ្នាចុចបញ្ជូនទៅនឹងឃើញទឹកប្រាក់របស់បងប្អូនលោតមកហើយទឹកប្រាក់របស់បងប្អូននៅសល់ប្រហែលអីប្រហែលអញ្ចឹងអូខេហើយការបង្ហាញរបស់ខ្ញុំក៏មានតែប៉ុណ្្នឹងដែរសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នាដែលថាប្រើ Seatel ឬក៏អ្នកមិនប្រើ Seatel អីដែលមើលឃើញវីដេអូនេះសូមកុំភ្លេចជួយចុច Subscribe និងដាក់រូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗពី Cambo Technology របស់ខ្ញុំបាទ Cambo Technology នឹងបង្ហាញវីដេអូជារៀងរាល់ថ្ងៃពុកម៉ែបងប្អូនទាំងអស់គ្នាអញ្ចឹងសូមកុំភ្លេចជួយចុច Subscribe